ឥឡូវគោលម្ដងថ្ងៃនេះមកនេះធ្វើអីខ្លះបាទ ចាគោលបំណងគឺខ្ញុំគឺយកលិខិតមកទូលថ្វាយព្រះករុណាព្រះមហាក្សត្រចាដើម្បីចង់បានការអន្តរាគមន៍ជួយដល់គ្រូរងឈុនដែលត្រូវបានកាត់ទោសពីតុលាការកំពូលយ៉ាងអយុត្តិធម៌កាលពីព្រឹកថ្ងៃ19ខែមិថុនាឆ្នាំ2026ទៅ ដល់ទៅត្រង់មានឡើងឡានទេណា ចង់បានការអន្តរាគមន៍ករណីលោកគ្រូរងឈុនដែលត្រូវបានកាត់ទោសដោយតុលាការកំពូលយ៉ាងអយុត្តិធម៌កាលពីព្រឹកថ្ងៃទី19ខែមិថុនាឆ្នាំ2026 សូមអញ្ជើញទៅចាំខាងនោះចាំក្រុមការងារគាត់ចេញចាំខាងកើត ទៅកាមេរ៉ាបងគេនិយាយទេការថតแล้วลองปีนี้ได้ชับจำเพียงสั้นนะ បើត្រូវការអូនត្រូវជំរាបជូនមុនរយៈពេលរយៈពេលណាមួយដើម្បីឲ្យបកាឡៃលោកបានដឹងទី2អូនអាចដាក់ញើបានតាមប្រអប់សបុតឬក៏អូនអាចញើបានតាមរយៈមន្ត្រីម្នាក់ដែលខ្ញុំស្នើសុំគាត់នោះបងបងនេះនេះជូនទៅគាត់គាំនាំឲ្យអ្វីដែលអូនដាក់នៅក្នុងនោះគឺអូនត្រូវតែមានលេខទូរស័ព្ទលេខនេះដើម្បីរងចាំគាត់ឆ្លើយតបណា ឥឡូវខ្ញុំសូមជម្រាបប្រាប់បងវិញថាលិខិតនេះមិនមែនពួកខ្ញុំចង់សុំជួបខាងខុទ្ទកាល័យតំណាងខាងបរិស័ទទេគឺជាលិខិតរដ្ឋបាលធម្មតាដែលជាសំណើរបស់គណៈបកដាក់ជូនព្រះតកូណាទេអញ្ចឹងគ្រាន់តែរដ្ឋបាលសញ្ញាទទួលធម្មតាទេមិនមែនចង់ជួបគាត់ទេបាទអញ្ចឹងកុំយល់ច្រឡំថាពួកខ្ញុំចង់ទាមទារជួបគាត់ទទួលញត្តិអានេះមិនមែនជាញត្តិទេគឺលិខិតរដ្ឋបាលបាទអញ្ចឹងគ្រាន់តែចង់ដាក់ជូនរដ្ឋបាលធម្មតាគ្រាន់តែសញ្ញាទទួលទៅគឺចប់ហើយអត់មានបញ្ហាអីទេពួកខ្ញុំអត់មានចង់ជួបចង់អីទេអត់មានទេអញ្ចឹងណាបងហើយរួមមានការយល់ច្រឡំនេះអញ្ចឹងថាពួកខ្ញុំមកចង់ជួបទទួលញត្តិអីមិនមែនទេជាលិខិតរដ្ឋបាលអញ្ចឹងណាបងបាទហើយបើសិនគាត់ព្រមសញ្ញាទទួលនៅកន្លែងនេះអត់បញ្ហាទេពួកខ្ញុំជូនគាត់ហើយចាំយកទៅជូនតាមឋានានុក្រមរបស់ក្រសួងទៅអញ្ចឹងណាបង ដោយសារគណៈនឹងទូនីតិរបស់គាត់អត់មានទទួលទេប៉ុន្តែខ្ញុំបានទទួលការណែនាំពីក្នុងមកបើខ្វះចន្លោះបងបានលើកឡើងអញ្ចឹងបាទលើគម្រោងលិខិតរដ្ឋបាលក៏ដោយហើយទៅជំរាបជូនមកមុនដល់ក្រសួងរដ្ឋបាលយ៉ាងស្ថាប័នសង្គមហើយខកខា ង15ជិតរួចរាល់អស់ហើយ រងចាំគ្នាជួយសិន ចូលម៉ោងនេះម៉ោង9ឡាក់គាត់ទៅអត់ដៃ តាមបានទេចា អរគុណច្រើនអរគុណ